ចុះថ្ងៃមុនគិតថាចេញផ្លែសម្រាប់អីគេឲ្យរីគីសេងថងមើល ខ្ញុំចេញមកកែង ចេញកែងហ៎ បាទ ប៉ុណ្ណឹងមិនសម្រាប់បានទៅ សម្រាប់គាត់ ចាំមើលរីគីសេងថងជួយឆ្លើយផងថាប៉ុណ្ណឹងមានផ្លែសម្រាប់លើសម្រាប់នេះចិនចាងហ៎បាទថ្ងៃមុននោះដូចជាបានទឹកទីម៉ានទេបង ទឹកពីរ ទឹក2 បើប៉ះកាន់ទេទៀត39 39អត់ដែលស្គាល់ពីតែចាញ់ទេសម្រាប់ជំនួបបរទេសបងបង បាទ ញាក់សាច់បងប្អូនអើយញាក់សាច់តែម្ដងប៉ុណ្្នឹងហើយបងប្អូនថារករបស់ពិតណានេះមានណាឆ្ងាយនេះ63កន្លះចេះនិយាយតែបើនិយាយពីរឿងល្អល្អតែមិនចេះនិយាយដឹងផុសអីចឹងចាមិនសួរយ៉ាងចាងមកអត់ដូចអឹមអៀនអឹមអៀនមិនបង ដឹងមានណា អឹមអៀនតែសប្តាហ៍មុននៅកម្មវិធីរបស់ Boost Strong អឺអីគេ Super Knockout ហ៎ បាទ លេងកាច100ប៉ះក្លឹបពូថេនទៅកាញ់ថ្ងៃហ្នឹងកាចកាចមិនកាចដោយសារមូលហេតុអីមិនវាយសងពុកផ្លាយយកកែងកាប់ចុងហើមផងអីផង ពេលបងទី2សិនថងគាត់មើល វាយឲ្យរីគីសេងហងមើល បាទ មូលហេតុអី គាត់ថាខ្ញុំអត់មានផ្លែសម្រាប់ អត់មានផ្លែសម្រាប់អញ្ចឹងវាយឲ្យមើលបណ្ដោយ មើល ចុះថ្ងៃមុនគិតថាចេញផ្លែសម្រាប់អីគេឲ្យរីគីសេងហងមើល ខ្ញុំចេញមកកែង ចេញកែងហ៎ បាទ ប៉ុណ្ណឹងមិនសម្រាប់បានទៅ សម្រាប់គាត់ ចាំមើលរីគីសេងហងជួយឆ្លើយផងថាប៉ុណ្ណឹងមានផ្លែសម្រាប់លើសម្រាប់នេះចិនចាងហ៎បាទថ្ងៃមុននោះដូចជាបានទឹកទីម៉ានទេបង ទឹកពីរ ទឹក2ហើយចុះឥឡូវមានឈ្មោះណាមានឈ្មោះតទៀតហើយទឹក2ដេកយកកម្លាំងឥឡូវចាប់ដើមចេញវាយទៀតហើយដឹងប៉ះខាងណាខាងណីទេ ប៉ះ កាន់ទេ កាន់ទេ អំបែង បាទ នោះខាងនោះក៏ស្វិតដែរណាបង ស្វាត់ ភាគច្រើនឃើញគាត់វាយមួយបងរៀមច្បងមកយើងគឺមកផលសុភ័ណ្ឌអីមានគីឡូ65 6អីឥឡូវគាត់ចុះមកវាយគីឡូមកបងគឺ63កន្លះមិនវិញឃើញឃើញថាសមត្ថភាពរបស់គាត់យកទៅរឿងស្វិតគឺគាត់ស្វិតហើយក្បាច់អីគាត់មានមួយសេតមានអីចាប់ក្បាច់គាត់អីបានឯបានខ្លះអត់ តែខ្ញុំចាប់បានខ្លះខ្លះ ចាប់បានខ្លះបងតែហើយនិយាយពីស្នៀតប្រយុទ្ធបើសិនប៉ះគ្នាអាមិនទៅបងមើលទៅដល់អាចចាញ់រាងកាយគាត់ឬមួយក៏មិនដែរ យើងប្រហែលជាអាចចាញ់ព្រួយគាត់លឹបគូតគីឡូធំយើងគូតគីឡូ63កន្លះហ្នឹងយើងអត់ឡើង ខ្ញុំធ្លាប់បានផុសរូបបងមកស្លឹកតាក់ទងមួយការប្រកួតបរទេសបងបងណាកម្មវិធីបរទេសដែលបងប្រកួតគឺអត់ដែលស្គាល់ពីតែចាញ់ទេប៉ះជើងនេះអាចថាតាមតឹងហ៎បងតាមតឹងមែនតើណា តាមតាមគាត់ល្អ គាត់ល្អហើយតាមហើយសម្រាប់បងបងត្រៀមខ្លួនមិនដែរហើយប៉ះអ្នកល្អអញ្ចឹងមានអីនិយាយថាដាក់ដីរំពឹងមិនអញអ្នកដប់តិចនេះខ្ញុំសង់សួរមួយច្រើនពេកឥឡូវបងជួយរាប់ការប្រកួតរបស់បរទេសរបស់បងប្រហែលប្រកួតហើយមកដល់គិតត្រឹមថ្ងៃនេះ 38 38អ ប៉ះ ត់ស្គាល់ កាន់ទេ39 បើប៉ះកាន់ទេទៀត39 39អត់ដែលស្គាល់ពីតែចាញ់ទេសម្រាប់ជំនួបបរទេសរបស់បង បាទ ញាក់សាច់បងប្អូនអើយញាក់សាច់តែម្ដងប៉ុណ្្នឹងហើយបងប្អូនថារករបស់ពិតណានេះមានណាឆ្ងាយនេះ63កន្លះហើយបើបាំងបើសម្រាប់កីឡាករគុណខ្មែរគេថារាប់បើរាប់ទៅមានចិនចានៅលំដាប់ជួរមុខហើយនៅទៅ តែសូមមានឱកាសឱកាសធំឲ្យកាន់តែច្រើនទៀតមកណា បាទ បាទឥឡូវប៉ះកាន់ទេជំនួបទី39អន្តរជាតិនេះបើសិនជាឈ្នះកាន់ទេទៀតដូចជាលែងមានអីសង្ស័យបន្តសង្ស័យថាយើងនេះហើយព្រោះថាបទពិសោធន៍ពេញតែម្ដងបាទបើមានអីនិយាយទៅកាន់បងប្អូននៅកម្មវិធី Guest Bird នៅថ្ងៃទីប៉ុន្មាន25មកណា តែខ្ញុំបងប្អូនថ្ងៃទី25ជួយដល់កម្លាំងចិត្តខ្ញុំបាទនៅ CMC បាទមានអីចង់បង្ហាញក្បាច់សម្លាប់អីទៅកាន់សេងថងទៀតទេឬមួយក៏មិនបាច់ទេ អត់ទាន់បាយចាំគាត់បង្ហាញវិញចាំបង្ហាញទៀត ចាំគាត់ឆ្លើយតបមកណា បាទ សំខាន់ដឹងយើងដឹងខ្លួនឯងថាយើងមានផ្លែសម្លាប់ច្រើនហើយ បាទ បាទអញ្ចឹងចុះថ្ងៃណាបើគេចរចាថាប៉ះរីគីសេងថងហ្នឹងឥឡូវមានប្រភពថ្ងៃច្បាស់លាស់អីនៅបង ខែ9 ខែ9 បាទ នោះខែ9ហ្នឹងកម្មវិធីគេលេងប្រងលេងមិនដែរតាមដែលយើងចរចាទុកមុននេះបង បោះឆាវ អំបោះឆាវមានដាក់អីជាតំណឹបដើម្បីឲ្យមានទឹកមាត់លេងរៀងខ្លួនទេបង គេដាក់ដាក់តែក្បាត់ឲ្យទៅ អាយ៉ានេះតម្រុយបងណា បាទ តម្រុយអីអញ្ចឹងសេងថងចាប់ប្លង់ពីឥឡូវទៅហើយក៏បានអីក៏បាន อย่าមើលថ្ងៃ25ហ្នឹងឲ្យសេងផងតាមចាប់ក្បាច់ទៅព្រោះដោយសារតែចង់ដឹងថាទឹកដៃចិនចាងឡើងដល់កម្រិតណាចាប់ក្បាច់ខ្លួនឯងទៅហេអរគុណច្រើននឹងបងអរគុណអរគុណ